ផែនដីចម្ពោះទ្វីបយើងផែនដីដែលយើងកំពុងរស់នៅនេះគឺហៅថាផតកាប់គឺកាប់ដល់ចម្រើនមានព្រះពុទ្ធ5អង្គត្រាស់ដឹងព្រះពុទ្ធទី1គឺព្រះពុទ្ធពនាមកកសន្ធោដែលមានកំណើតជាព្រាហ្មណ៍នៅក្នុងនគរខេមបូរីដែលមានបិតាពនាមអកតិតបមិតានាងវិសាខាមានអាយុ4000ឆ្នាំបានចេញបួសមានមហេសីនាងហេមនីមានបុត្រឈ្មោះឧដរៈព្រះអង្គយាងទៅដោយរត់ចេញទៅសាងភ្នោះប្រើរយៈពេលទុរកកិរិយាគឺ8ខែព្រះអង្គត្រាស់ដឹងក្រោមដើមជ្រេះមានរស្មី10យោជមានឧបថាឈ្មោះបនាមថាពុទ្ធជ្ជបលាំង26ហັດកម្ពស់របស់ព្រះអង្គមានកម្ពស់ដល់40ហັດបច្ចុប្បន្ន40000ឆ្នាំចង្ការធ្វើទុរកកិរិយាគឺ8ខែគត់នៃព្រះពុទ្ធកកសន្ធោបកោណកមនោព្រះពុទ្ធទី2នៅក្នុងផតកាប់យើងនេះមានកម្ពស់30ហັດមានបច្ចុប្បន្ន30000ឆ្នាំធ្វើទុរកកិរិយា6ខែត្រាស់ដឹងក្រោមដើមលវិព្រះពុទ្ធកសបៈមានកម្ពស់20ហັດមានបច្ចុប្បន្ន20000ឆ្នាំធ្វើទុគកយា7ថ្ងៃត្រាស់ដឹងក្រោមដើមជ្រៃអញ្ចឹងព្រះពុទ្ធកោណកមនោនេះបច្ចុប្បន្ន3000ឆ្នាំបានចេញសាងភ្នោះសម្រាប់ព្រះពុទ្ធបកកុសន្ធោនេះបច្ចុប្បន្ន4000ឆ្នាំបានចេញសាងភ្នោះព្រះពុទ្ធកសបៈនេះ2000ឆ្នាំព្រះពុទ្ធសាមណគោដមយើងដែលព្រះអង្គកំពុងតាំងសាសនា5000ឆ្នាំនេះ29ឆ្នាំចេញសាងភ្នោះចឹងបកោណកមនោគឺមានបច្ចុប្បន្ន3000ឆ្នាំមិនចេញសាងភ្នោះកពុះ30ហັດបច្ចុប្បន្ន30000ឆ្នាំធ្វើទូលកកយា6ខែត្រាស់ដឹងក្រោមដើមលវិព្រពុទ្ធកសបៈបច្ចុប្បន្ន2000ឆ្នាំមិនចេញសាងភ្នោះកពុះ20ហັດបច្ចុប្បន្ន20000ឆ្នាំការព្យាយាមដើម្បីសម្រេចធម៌ត្រាស់ដឹងនឹងគឺប្រើរយៈពេលតែ7ថ្ងៃទេត្រាស់ដឹងក្រោមដើមជ្រៃសម្រាប់ព្រពុទ្ធសាមណគោដមដែលជាព្រពុទ្ធទី4នៅក្នុងផតកាប់នេះគឺមានកពុះ6ដល់10ហັດបច្ចុប្បន្នក្នុងកំឡុងពេលដែលមនុស្សមានអាយុ100ឆ្នាំស្លាប់ព្រះអង្គមានបច្ចុប្បន្នបានតែ80ធ្វើទូលកកិយាយើងដឹងស្រាប់ហើយ6ឆ្នាំតែដោយអនិច្ចសត្វលោកក៏ព្រះអង្គបានប្រតិស្ថានសាសនាតាំងនៅ5000ឆ្នាំបន្ទាប់ពីរាប់ពីថ្ងៃបរិនិព្វានព្រះអង្គបានចេញសាងភ្នោះនេះបច្ចុប្បន្ន29ត្រាស់ដឹងបច្ចុប្បន្ន35អញ្ចឹងសម្រាប់ព្រះពុទ្ធទី5គឺព្រះពុទ្ធសាមេត្រីនេះនឹងមានបច្ចុប្បន្នដល់80000ឆ្នាំតែគ្រប់ពុទ្ធអង្គទាំងអស់ពេលដែលព្រះអង្គប្រេនពៀនគឺអត់មានទុកសាសនាទេលើកលែងតែព្រះពុទ្ធសាមណគោដមយើងនេះមានបច្ចុប្បន្ន80ដល់ខ្លីពេកក៏អនិច្ចសត្វលោកក៏ប្រទះស្ថានទុក5000ឆ្នាំនេះបើប្រើពេលលំអិតវាវែងទៅទៀតត្រូវញែកព្រះពុទ្ធម្អងម្អងម្អងទៀតហើយនៅកាប់មុននោះតាំងពីព្រះពុទ្ធសមេធាងកតៈហាងកទីប៉ង្កមកកភ្លុះមកកភ្លីមកទៀតបើនិយាយទៅ28អង្គមានអគូតារាងជាឆាតទេសេពិបាកសេ